اقرأ كتاب الله ترق جنانه وتن العظيم الأجر والغفران. الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. أما بعد، السلام عليكم ورحمة الله وبركاته. وبون السلام تنلاي تتير بآن جو تلعنا كن جمبو الله سبحانه وتعالى لترون بان سمرول أيين بان بوه نبان في عمل عبادات نكنون خير رمضان دل أبر بيني តែនេះគឺជាអ្នកមាត់ដ៏ធំធេងពីអល់ឡោះស៊ុបហានវតាឡារូបផលនៃទង្វើល្អរបស់បងប្អូននៅក្នុងខែរ៉ាម៉ាដននេះគឺបងប្អូនខ្លួនឯងជាអ្នកទទួលអល់ឡោះស៊ុបហានវតាឡាគឺមិនទទួលផលពីអ៊ីបាដាតយើងទេប៉ុន្តែយើងខ្លួនឯងគឺជាអ្នកដែលទទួលផលពីវាអល់ឡោះស៊ុបហានវតាឡាបានប្រាប់យើងនៅក្នុងកូរ៉ានថាអ៊ីនអះសានទុំអះសានទុំលីអំហ្វូស៊ីគុំوإن أسأتم فلها من تابرسن بابونا تفل أ هاي تمول أ نو គឺសម្រាប់អ្នកខ្លួនឯងហើយប្រសិនបើពួកអ្នកធ្វើអក្រក់វិញទង្វើអក្រក់នោះគឺពួកអ្នកជាអ្នកទទួលបាបកម្មរបស់វាដោយខ្លួនឯងហើយដូច្នេះអល់ឡោះស៊ុបហានវតាឡាគឺមិនត្រូវការអ៊ីបាដាតរបស់យើងទេប៉ុន្តែអល់ឡោះស៊ុបហានវតាឡាដែលដាក់កតាបកិច្ចឲ្យយើងនេះគឺចង់ឲ្យយើងបានទទួលផលល្អដែលទ្រង់នឹងតបស្នងឲ្យយើងទាំងអស់គ្នាហើយដូច្នេះអ្នកដែលបានធ្វើល្អហើយនៅក្នុងខែរ៉ាម៉ាដននេះត្រូវបង្កើនការថ្លែងអំណរគុណទៅជាមួយអល់ឡោះស៊ុបហានវតាឡានិងខិតខំប្រឹងប្រែងបន្តទៀតដើម្បីឲ្យពេលដែលគាត់ជួបនឹងអល់ឡោះស៊ុបហានវតាឡាគាត់គឺជាមនុស្សដែលទទួលបានផលបុណ្យពេញលេញពីអល់ឡោះស៊ុបហានវតាឡាបន្តបងប្អូនមួយចំនួនដែលមិនទាន់បានធ្វើល្អទេនៅក្នុងខែរ៉ាម៉ាដនដ៏ល្អប្រពៃនេះសង្ឃឹមថាពេលវេលាដែលសេសសល់នេះគឺមានប្រយោជន៍បំផុតសំខាន់បំផុតសម្រាប់ស្ដារស្ថានភាពក្នុងការទៅបាត់ទៅជាមួយអល់ឡោះស៊ុបហានវតាឡាព្រោះអ្នកដែលរ៉ាម៉ាដានកន្លងផុតទៅដោយមិនទទួលបានការអភ័យទោសពីអល់ឡោះស៊ុបហានវតាឡានោះពិតជាអ្នកដែលខាត់បងដល់ធំធេងបំផុតហើយដូច្នេះទោះជាមួយនាទីពីរនាទីដែលសេសសល់ពីរ៉ាម៉ាដានដែលនៅសល់នេះគឺត្រូវទៅបាត់ទៅជាមួយអល់ឡោះស៊ុបហានាហូវតាឡាដើម្បីឲ្យរ៉ាម៉ាដនកន្លងផុតទៅយើងទាំងអស់គ្នាខ្លាចទៅជាអ្នកដែលគ្មានបាបកម្មជាប់ខ្លួនបងប្អូនជាទីរាប់អានអល់ឡោះស៊ុបហានាហូវតាឡាបានផ្ដល់ឲ្យយើងជាអ្នកអ៊ីស្លាមនៅថ្ងៃរយៈសំខាន់សំខាន់3ក្នុងរយៈពេល1ឆ្នាំទី1គឺរយៈប្រចាំសប្ដាហ៍ហើយទី2និងទី3គឺរយៈប្រចាំឆ្នាំរយៈប្រចាំសប្តាហ៍នោះគឺនៅថ្ងៃចម្អិតដែលជាថ្ងៃដែលល្អប្រសើរបំផុតនៅក្នុងរយៈពេលមួយសប្តាហ៍ហើយវាជាថ្ងៃដែលអល់ឡោះស៊ុបហានាហូវតាឡាបង្កើតឲ្យពួកយើងអាដាមមកហើយវាជាថ្ងៃដែលអល់ឡោះស៊ុបហានាហូវតាឡាបញ្ចូលឲ្យពួកយើងអាដាមទៅក្នុងសួគ៌ាហើយវាក៏ជាថ្ងៃដែលអល់ឡោះស៊ុបហានាហូវតាឡាបណ្ដេញឲ្យពួកយើងចេញពីសួគ៌ាដោយសារបាបកម្មដែលគាត់បានសាងហើយវាក៏ជាថ្ងៃមួយដែលថ្ងៃគៀមတ်នឹងមកដល់គឺនៅថ្ងៃចម្អិតនេះដែរហើយដូច្នេះថ្ងៃចម្អិតជាថ្ងៃដែលល្អប្រសើរសម្រាប់យើងជាអ្នកអ៊ីស្លាមដែលរ៉ាស៊ូលឡោះ ṣallallāhu alayhi wa sallam បានចាត់ទុកនៅក្នុងហាឌីសមួយថាវាជាថ្ងៃរយៈថ្ងៃដែលយើងត្រូវសប្បាយរីករាយ
នៅក្នុងរយៈពេលមួយសប្តាហ៍រ៉ាស៊ូលឡោះ sallallahu alaihi wasallam បានប្រសាសន៍នៅក្នុងហាឌីសមួយថាអ៊ីនហាដាយោមអ៊ីដុនមានថាពិតប្រាកដថ្ងៃនេះគឺថ្ងៃជំនាន់នេះជាថ្ងៃរយៈយ៉ាឡាហ៊ុឡាហ៊ូលិលមូស្លីមីនអល់ឡោះ sallallahu alaihi wasallamបង្កើតវាគឺសម្រាប់អ្នកឥស្លាមហ្វាមិនជាអ៊ីលជុំអាទីហ្វាលយកតស៊ីលបុគ្គលណាហើយដែលទៅសាឡាត់ជុំអាត់នោះចូលឲ្យគាត់ចូលឲ្យគាត់មុតតនេះជាហាឌីសសូហៃដារីកាដោយអ៊ីប្នូខូសៃម៉ាវាហាឌីសអាប់ឌុលឡាហ៊ីប៊ីនអាប់បាសរ៉ាឌីយ៉ាឡោះអានហ៊ូម៉ាយោងតាមហាឌីសនេះរ៉ាស៊ូលឡោះ sallallahu alaihi wasallam បានឲ្យឈ្មោះថ្ងៃជុំអាត់ប្រចាំសប្តាហ៍របស់យើងគឺថ្ងៃសុក្រនេះគឺជាថ្ងៃរយៈសម្រាប់យើងទាំងអស់គ្នាជាអ្នកឥស្លាមថ្ងៃរយៈទី2ជាថ្ងៃរយៈប្រចាំឆ្នាំសម្រាប់យើងគឺថ្ងៃរយៈហ្វីត្រាហើយវាស្ថិតនៅថ្ងៃទី1នៃខែសាវ៉ាលដែលជាថ្ងៃទី1នៃខែទី10របស់យើងជាអ្នកឥស្លាមអល់ឡោះស៊ុបហានូតាឡាបានផ្ដល់ភាពសប្បាយរីករាយដល់យើងជាអ្នកឥស្លាមនៅថ្ងៃរយៈហ្វីត្រានេះបន្ទាប់ពីយើងបានបំពេញកាតព្វកិច្ចដែលអល់ឡោះស៊ុបហានូតាឡាបានដាក់កតបកិច្ចដ៏សំខាន់មួយគឺការបួសនៅក្នុងខែរ៉ាម៉ាឌនដែលជារុកុនមួយនៃបណ្ដារុកុនអ៊ីស្លាមទាំង5ហើយរយៈទី3គឺជាថ្ងៃរយៈប្រចាំឆ្នាំរបស់យើងដែរគឺរយៈហាជីឬរយៈកូរបានហើយវាស្ថិតនៅថ្ងៃទី10នៃខែឌុលហិជ្ជាដែលជាខែទី12សម្រាប់យើងជាអ្នកអ៊ីស្លាមហើយមុនថ្ងៃរយៈហាជីនោះគឺថ្ងៃអារ៉ាហ្វាថ្ងៃទី9ខែឌុលហិជ្ជាហើយក្រោយថ្ងៃរយានោះ3ថ្ងៃគេឲ្យឈ្មោះថាជាថ្ងៃតាស្រិកមានវាចាប្រាប់នៅក្នុងហាឌីសរ៉ាស៊ូលឡោះ sallallahu alaihi wasallam ថាថ្ងៃអារ៉ាហ្វាថ្ងៃរយាហើយនឹងថ្ងៃតាស្រិកនេះគឺរ៉ាស៊ូលឡោះ sallallahu alaihi wasallam បានចាត់ទុកថាជាថ្ងៃរយាសម្រាប់យើងជាអ្នកអ៊ីស្លាមហើយដូច្នេះថ្ងៃរយាហាជីគឺមានលក្ខណៈទូលំទូលាយគឺមានរហូតដល់ទៅ5ថ្ងៃគឺថ្ងៃអារ៉ាហ្វាថ្ងៃទី9ថ្ងៃទី10ជាថ្ងៃរយៈហើយនឹង3ថ្ងៃបន្តទៀតគឺថ្ងៃតស្រិកបន្តដែលបញ្ជាក់ពីថ្ងៃរយៈប្រចាំឆ្នាំទាំងពីរសម្រាប់យើងជាអ្នកឥស្លាមនោះគឺហាឌីសមួយដែលរៀបដោយអានាស់វិនម៉ាលិកក៏បានមានប្រសាសន៍ថាកាឌីម៉ារ៉ាស៊ូលឡោះ sallallahu alaihi wasallam al madina wa lahum yawman yal'abuna feehima មានថាពេលដែលរ៉ាស៊ូលឡោះ sallallahu alaihi wasallam បានទៅដល់ Madina ពេលនោះអ្នកនៅ Madina គាត់មាន2ថ្ងៃដែលគាត់លេងកំសាន្តសប្បាយនៅក្នុងថ្ងៃទាំងពីរនោះ فَقَالَ مَا هَذَانِ الْيَوْمَانِ ពេលរ៉ាស៊ូលឡោះសួរថាតើថ្ងៃទាំងពីរនេះជាថ្ងៃអ្វី قَالُوا كُنَّا نَلْعَبُ فِيهِمَا فِي الْجَاهِلِيَّةِ ពួកគេបានជម្រាបរ៉ាស៊ូលឡោះថាពួកយើងទាំងអស់គ្នាគឺធ្លាប់លេងកំសាន្តសប្បាយនៅថ្ងៃទាំងពីរនេះនៅសម័យកាលយ៉ាហ៊ីលីយ៉ាមុនអ៊ីស្លាមមកដល់ فقال رسول الله صلى الله عليه وسلم ពេលរ៉ាស៊ូលឡោះបានមានប្រសាសន៍ថា إن الله قد أبدلهم بهما خيرا منهما يوم الأضحى ويوم الفطر رواه أبو داود មានថាពុតប្រកាសអល់ឡោះស៊ុបហានូតាឡាបានផ្លាស់ប្ដូរថ្ងៃទាំងពីរនេះឲ្យពួកអ្នកនៅថ្ងៃពីរទៀតដែលល្អប្រសើរជាងវាគឺថ្ងៃរយៈហាជីហើយនឹងថ្ងៃរយៈហ្វីត្រាយោងតាមហាឌីសនេះរ៉ាស៊ូលឡោះ sallallahu alaihi wasallam បានប្រាប់យើងទាំងអស់គ្នាឲ្យដឹងថាអល់ឡោះស៊ុបហានូតាឡាបានផ្លាស់ប្ដូរពីថ្ងៃដែលអ្នកនៅម៉ាឌីណាក៏នៅកំសាន្តសប្បាយរីករាយនៅក្នុងពីរថ្ងៃនោះដោយថ្ងៃរយៈពីរដែលល្អប្រសើរជាងវាគឺថ្ងៃរយៈហ្វីត្រា
ហើយនឹងថ្ងៃរយៈហជីប្រសិនបើយើងពិនិត្យមើលថ្ងៃរយៈទាំង3របស់អ៊ីស្លាមដែលរយៈទី1ជារយៈប្រចាំសប្តាហ៍ហើយនឹងរយៈ2ទៀតគឺជារយៈប្រចាំឆ្នាំនោះយើងនឹងឃើញថាថ្ងៃរយៈទាំង3នេះគឺសុទ្ធតែស្ថិតនៅក្រោយអាម៉ាល់អ៊ីបាដាតដ៏សំខាន់នៅក្នុងសាសនាឥស្លាមអល់ឡោះស៊ុបហានាតាឡាបានជ្រើសរើសថ្ងៃរយៈដើម្បីឲ្យយើងសប្បាយរីករាយគឺថ្ងៃទាំង3នោះសុទ្ធតែស្ថិតនៅក្រោយអាម៉ាល់អ៊ីបាដាតដ៏ធំធេងដែលឥស្លាមបានប្រតិបត្តិថ្ងៃរយៈប្រចាំសប្តាហ៍គឺថ្ងៃជុំអាតឬថ្ងៃសុក្រនេះនៅក្រៅពេលដែលយើងជាអ្នកឥស្លាមបានប្រតិបត្តិសាឡាតនៅក្នុងរយៈកាលពេញមួយសប្តាហ៍ដែលសាឡាតនេះក៏ជារុកនដ៏សំខាន់មួយនៅក្នុងសាសនាឥស្លាមវាជារុកនទី2នៃបណ្ដារុកនឥស្លាមទាំង5ហើយរយៈហ្វីត្រាដែលស្ថិតនៅថ្ងៃទី1ខែសាវលនេះក៏ស្ថិតនៅក្រៅពេលដែលអ្នកឥស្លាមបានបំពេញកាតព្វកិច្ចដែលជារុកនឥស្លាមដ៏សំខាន់មួយដែរគឺការបួសនៅក្នុងខែរ៉ាម៉ាឌនដែលឡាយរយៈទី3គឺរយៈហជីនោះក៏ស្ថិតនៅក្រៅពេលដែលអ្នកឥស្លាមបានបំពេញនូវអ៊ីបាដាតដ៏សំខាន់ទៅជាមួយអល់ឡោះស៊ុបហានាតាឡាគឺការធ្វើអាម៉ាល់អ៊ីបាដាតហជីហើយដូច្នេះត្រង់ចំណុចនេះធ្វើឲ្យយើងជាអ្នកឥស្លាមវិនិច្ឆ័យពិចារណាឃើញថាពេលដែលយើងជាអ្នកឥស្លាមត្រូវសប្បាយរីករាយពិតប្រាកដនោះគឺពេលដែលយើងបានធ្វើទង្វើល្អរួចព្រោះការសប្បាយរីករាយនិងការធ្វើទង្វើល្អនេះវាមិននាំមកនូវផលអវិជ្ជមាននោះទេផ្ទុយទៅវិញវាកាន់តែនាំមកឲ្យយើងនូវផលល្អបន្ថែមទៀតហើយដូច្នេះថ្ងៃដែលយើងបានធ្វើល្អគឺជាថ្ងៃដែលយើងសប្បាយរីករាយប៉ុន្តែថ្ងៃណាដែលបុគ្គលឥស្លាមបានធ្លាក់ខ្លួនទៅក្នុងទង្វើអាក្រក់នោះវាជាថ្ងៃដែលគាត់ត្រូវមានវបត្តិសារីនិងជាថ្ងៃសោកសៅថ្ងៃដែលគាត់ត្រូវតវ៉ាទៅជាមួយអល់ឡោះស៊ុបហានាហ៊ូវតាឡាបងប្អូនជាទីរាប់អានថ្ងៃរយៈសម្រាប់យើងជាអ្នកឥស្លាមគឺជាថ្ងៃរីករាយប៉ុន្តែការសប្បាយរីករាយរបស់យើងនេះក៏ស្ថិតនៅក្នុងក្របខ័ណ្ឌនៃការធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះស៊ុបហានាហ៊ូវតាឡាដែរហើយដូច្នេះថ្ងៃរយៈគឺមានហុគមមួយចំនួនដែលយើងចាំបាច់ត្រូវសិក្សាស្វែងយល់នៅក្នុងនោះអាម៉ាល់អ៊ីបាដាតដ៏សំខាន់ដែលយើងត្រូវធ្វើជាមួយអល់ឡោះស៊ុបហានាហ៊ូវតាឡានៅថ្ងៃរយៈនោះគឺការប្រតិបត្តិសាឡាតរយៈសួរថាតើសាឡាតរយៈនេះហុគមវាយ៉ាងដូចម្តេចនៅក្នុងសាសនាឥស្លាមអ៊ុលម៉ាឥស្លាមរបស់យើងក៏បានឯកភាពគ្នាថាការសាឡាតរយៈនេះគឺជាអ៊ីបាដាតដែលអ្នកឥស្លាមគួរយកចិត្តទុកដាក់ប៉ុន្តែពួកគាត់មានការខ្វែងយោបល់គ្នាលើលំដាប់នៃអ៊ីបាដាតសាឡាតរយៈនេះថាតើវាជាវាយិបឬជាប្រការសុណិតមានអល្លាហ៍មួយចំនួនក៏យល់ឃើញថាការប្រតិបត្តិសាឡាតរយៈនេះគឺជាហ្វារ៉ឌូអ៊ែនមានថាវាជាកាតព្វកិច្ចជាវាយិបលើបុគ្គលអ៊ីស្លាមគ្រប់រូបដែលពេញវ័យហើយអល្លាហ៍មួយចំនួនទៀតក៏យល់ឃើញថាវាជាហ្វារ៉ឌូគីហ្វាយ៉ាមានថាកាលណាមានបុគ្គលអ៊ីស្លាមខ្លះប្រតិបត្តិវារួចបាបកម្មពីអ្នកដែលផ្សេងៗទៀតដែលមិនបានប្រតិបត្តិវាដែលឡាយទស្សនៈទី3ហើយជាទស្សនៈរបស់សាសនាឥស្លាមភាគច្រើននោះយល់ឃើញថាការប្រតិបត្តិសាឡាតរយៈនេះគឺជាសុណិតមួអក្កតជាសុណិតមួអក្កតមានន័យថាជាសុណិតដែលអ្នកឥស្លាមត្រូវយកចិត្តទុកដាក់ចំពោះវាមានបញ្ហាមួយទៀតដែលយើងគួរស្វែងយល់ដែរពាក់ព័ន្ធនឹងថ្ងៃរយៈសួរថាតើការសាឡាតរយៈនេះមានសុណិតអមមុននិងក្រោយដោយសាឡាតប្រដូផ្សេងៗទៀតឬអត់ជាមួយបញ្ហានេះមានហាឌីស2ជាគោលពីរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវសាឡាមទីមួយហាឌីសអាប់ឌុលឡោះប៊ីនអាប់បាសរ៉ាឌីយ៉ាឡោះអានហ៊ូម៉ាគាត់បានបញ្ជាក់ប្រាប់ថាអានណ-នប៊ីសល្លឡោះអាឡៃហ៊ីវសាឡាមខារជាយូមអល់ហ្វាត្រីហ្វសល្លារ៉កអតៃនលំយុសល្លីកាប់លាហាវ៉ាឡាបាដាហាមុតតហ្វកុនអាឡៃ
មានន័យថាពិតណាស់នប៊ីសាឡឡោះអាឡៃហ៊ុសាឡឹមបានចេញនៅថ្ងៃរយ៉ាហ្វីត្រាហើយលោកបានសាឡាត2រកអាត់ក្នុងនោះលោកមិនបានសាឡាតមុន2រកអាត់នេះទេហើយក៏មិនបានសាឡាតក្រោយ2រកអាត់នេះដែរមានន័យថានៅថ្ងៃរយ៉ាហ្វីត្រាព្រះសាឡឡោះអាឡៃសាឡាមចេញមកគឺសាឡាតតែ2រកអាត់ទេគឺសាឡាតរយ៉ានេះជាហាឌីសសហីហ៍ដែលរាយការណ៍ដោយប៊ូខារីនិងមូស្លីមហើយយោងតាមហាឌីសនេះបញ្ជាក់ប្រាប់ថារ៉ាសូលឡោះសល្លឡោះអាឡៃសាឡាមមិនបានសាឡាតស៊ុនណាត់អមរយៈមុននឹងក្រោយមុននឹងក្រោយនេះទេហើយហាឌីសមួយទៀតគឺហាឌីសអប៊ូសអ៊ីដអល់ខុដរីរ៉ាឌីយ៉ាឡោះអានហូគាត់បានបញ្ជាក់ប្រាប់ថាកានរ៉ាសូលឡោះសល្លឡោះអាឡៃហ៊ុសាឡាមឡាយូសលីកបលលអ៊ីដស៊ៃអា فإذا رجع إلى منزله صلى ركعتين رواه ابن ماجه والحاكم وصححه من إتى رسول الله صلى الله عليه وسلم من بعد صلاة من رجاء نوتي هاي كرافي دا لوك طلب بيكا صلاة رجاء بيكا لاي صلاة رجاء تبتاه وين لوك بعد صلاة جمنون في ركعت نيجي حديث صحيح دريكا إبداع ابن ماجه نن الحاكم ចឹងយោងតាមហាឌីសនេះបញ្ជាក់ប្រាប់ថាការសឡាតរយ៉ាគឺមិនមានសុណិតអមមុននិងក្រោយនោះទេមិនមានសុណិតអមមុននិងក្រោយនោះទេដែលយោងតាមហាឌីសអាប់ឌុលឡាហ៊ីប៊ីនអាប៊ាសរ៉ាឌីយ៉ាឡោះអានហ៊ូម៉ាដែលបញ្ជាក់ប្រាប់ថារ៉ាសូលឡោះសឡាឡោះអាឡៃហ៊ីសឡាមគឺមិនបានសឡាតមុននិងក្រោយសឡាតរយ៉ានោះទេដែលឡាយជាពួកបុគ្គលដែលគាត់ទម្លាប់សឡាតសុណិតឌូហាឧទាហរណ៍មិនបញ្ហាទេដែលក្រោយពេលដែលគាត់សឡាតរយ៉ាហើយក្រោយមកគាត់ត្រឡប់ទៅផ្ទះវិញគាត់សឡាតសុណាត់ឌូហានោះដែលយោងតាមហាឌីសអប៊ូសអ៊ីដអល់ខុដរីដែលបញ្ជាក់ប្រាប់ថារ៉ាសូលឡោះសល្លឡោះអាឡៃហ៊ីសឡាមក្រោយពេលត្រឡប់ពីសឡាតរយ៉ាចូលផ្ទះវិញលោកបានសឡាតសុណាត់ចំនួន2រកអាត់ហើយនេះជាសឡាតឌូហាតាមការបកស្រាយរបស់អ៊ុលម៉ាមួយចំនួនគូបញ្ជាក់ផងដែរថាចំពោះសឡាតរយ៉ាកាលណាគេប្រតិបត្តិវានៅមស្ជិដបុគ្គលឥស្លាមកាលណាគាត់ចូលទៅក្នុងមស្ជិដហើយគេបន្តសាឡាតរយ៉ាទីនោះគាត់ត្រូវសាឡាតសុណាត់តហៃតុលមស្ជិដចំនួន2រកអាត់មុនពេលគាត់អង្គុយចុះដែលយោងតាមហាឌីសមួយដែលរ៉ាសូលឡោះសល្លឡោះអាឡៃហ៊ីសឡាមបានមានប្រសាសន៍ថា إذا دخل أحدكم المسجد فليركع ركعتين قبل أن يجلس متفق عليه មានន័យថាកាលណាបុគ្គលណាម្នាក់ដែលពួកណាចូលមស្ជិដចូលឲ្យគាត់រុគូសាឡាតចំនួន2រកអាសិនមុនពេលដែលគាត់អង្គុយចុះនេះជាហាឌីសសហីហ៍ដែលរាយការណ៍ដោយអល់ប៊ូខារីនិងមូស្លីមចុះប្រសិនបើការប្រតិបត្តិសាឡាតរយ៉ានេះត្រូវគេធ្វើនៅទីវាលសួរថាត្រូវសាឡាតសុណិតតហៃតមស្ជិដ2រកអាដោយនៅមស្ជិដដែរឬអត់នេះជាបញ្ហាសិលាប្រវាងអ៊ុលម៉ាហើយអ៊ុលម៉ាមួយចំនួនក៏យល់ឃើញថាគួរសាឡាតសុណិតតហៃតមស្ជិដដោយការសាឡាតនៅមស្ជិដដែរព្រោះថាមានហាឌីសដែលរ៉ាសូលឡោះសល្លឡោះអាឡៃហ៊ីសឡាមបានប្រាប់ស្ត្រីដែលមានរដូវនៅឃ្លាតឆ្ងាយពីកន្លែងសាឡាតបញ្ជាក់ប្រាប់ថាកន្លែងសាឡាតនោះគឺហុកុំវាដូចជាមស្ជីដដែរនេះជាទស្សនៈរបស់អ៊ុលម៉ាមួយចំនួនប៉ុន្តែអ៊ុលម៉ាមួយចំនួនទៀតក៏ថាប្រសិនបើសាឡាតរយ៉ានោះត្រូវគេប្រតិបត្តិនៅទីវាលគឺមិនមានការសាឡាតសុណិតតហៃតុលមស្ជីដនោះទេចំពោះសាឡាតសុណិតទូទៅដែលមិនមានកំណត់ពេលវេលាកំណត់ទីកន្លែងមិនមែនជាសុណិតអមរយ៉ាសួរថាតើអ្នកស្រាមអាចសាឡាតបានឬអត់មុននឹងក្រោយពេលសាឡាតរយ៉ានោះប្រសិនបើសាឡាតនេះត្រូវគេប្រតិបត្តិនៅក្នុងកំឡុងពេលហាមឃាត់មានន័យថាក្រោយពេលសុបូររហូតដល់ថ្ងៃរះនៅថ្ងៃកំពុងតារះជាពេលវេលាហាមឃាត់ប្រសិនបើបុគ្គលម្នាក់សាឡាតនៅក្នុងកំឡុងពេលនោះគឺត្រូវបានហាមឃាត់
មិនបាននោះទេជាបញ្ហាដែលឯកភាពរវាងអ៊ុលាម៉ាអ៊ីស្លាមប៉ុន្តែប្រសិនបើការសាឡាត់រយៈទៅគេពន្យាហើយមានពេលនៅមុននឹងឧទាហរណ៍ម៉ោង7ម៉ោង8សួរថាតើនៅមុនពេលសាឡាត់រយៈនឹងបុគ្គលអ៊ីស្លាមគាត់ដែលរងចាំសាឡាត់រយៈគាត់អាចសាឡាត់សុន្នទូទៅបានឬអត់នេះជាបញ្ហាខ្លះរវាងអ៊ុលាម៉ាតើប្រសិនបើយើងពិនិត្យមើលទៅលើផ្ខតាងនេះពាក់ព័ន្ធនឹងបញ្ហានេះគឺมันមានផ្ខតាងហាមឃាត់ពាក់ព័ន្ធនឹងការសាឡាត់សុន្នទូទៅនោះទេមុនឬក្រោយរយៈនោះតើឡើយសុន្នអមមុននឹងក្រោយរយៈអត់មានទេប៉ុន្តែសុន្នទូទៅគឺដូចជាថ្ងៃផ្សេងធម្មតាដែរมันមានផ្ខតាងហាមឃាត់នោះទេមានន័យថាគាត់អាចប្រតិបត្តិសាឡាត់សុន្នមុននឹងក្រោយរយៈបានប៉ុន្តែវាមិនមែនជាសុន្នអមរយៈនោះទេវាជាសុន្នមុតឡប់សុន្នទូទៅابن حجر رحمه الله كبان برساتها والحاصل أن صلاة العيد لم يثبت لها سنة قبلها ولا بعدها خلافا لمن قاسها على الجمعة ابن حجر كبان برساتها شتوتي صلاة رياء كي من مين فوقتان دائل برساتها مين صلاة سنة من ننكراو نتي ويبتوي بناكلا دائل كياس لبريك تيب صلاة رياء تينن صلاة جمعة وأما مطلق النفل فلم يثبت فيه منع بدليل خاص دلائك صلاة سنة مطلق من منج سنة أمر ياتي كي من مين دلل ترمترين هم قانوتي إلا إن كان في وقت القراهة الذي في جميع الأيام قد هلق ليتا نكنام بيل هم قان من تكرا بي سبوع رهورة تنغي ريه نك بيل تنغي كبهون تريه جي بيل هم قان هاي بيدو جي تنغي تو تغي داي ورجح عدم المنع ابن المنذر هاي قطعه نه دال ترجيح نه دال بيجي ប្រាប់ថាអាចសាឡាត់បានសុន្នទូទៅនេះគឺ ابن المنذر ابن المنذر ហើយដូច្នេះសរុបមកវិញថាការសាឡាត់សុន្នអមរយៈមុននឹងក្រោយគឺអត់មានទេប៉ុន្តែសាឡាត់សុន្នទូទៅប្រសិនបើមានពេលមុននឹងក្រោយរយៈគឺគេមិនហាមឃាត់នោះទេប៉ុន្តែវាមិនមែនជាសុន្នអមសាឡាត់រយៈនោះទេពាក់ព័ន្ធនឹងបញ្ហាទីកន្លែងនៃការសាឡាត់រយៈដែលសុន្នះដែលរ៉ាស៊ូលឡោះសល្លោះអាឡៃហិសាឡាមតែងធ្វើការសាឡាត់រយៈនេះគឺគួរធ្វើនៅទីវាលដោយដែលរ៉ាស៊ូលឡោះសល្លោះអាឡៃហិសាឡាមហើយនឹងខូលហ្វាអាររ៉ាស៊ីឌីនតែងធ្វើការសាឡាត់រយៈដែលល្អប្រសើរបំផុតនោះគឺត្រូវសាឡាត់នៅទីវាលចំណែកការសាឡាត់នៅមស្ជីដគឺមិនបញ្ហានោះទេរ៉ូសាឡាត់នៅមស្ជីដប៉ុន្តែដែលល្អប្រសើរបំផុតនោះគឺនៅទីវាលإن قدامة قربان من بساتها ولنا أن النبي صلى الله عليه وسلم كان يخرج إلى المصلى ويدعو مسجده وكذلك الخلفاء من بعده من نتها سمراب يكي من فهتان كي نبي صلى الله عليه وسلم تاين چين تب صلاة رياء نتيبيل حاي لو جعو المسجد بحلوك من صلاة رياء نتي وكذلك الخلفاء من بعده دوي كني داي خلفاء بطابي قد ចឹងនេះជាប្រសាសន៍របស់អ៊ីណូកូដាម៉ាដែលក៏បញ្ជាក់ប្រាប់ថាមូលហេតុដែលនប៊ីចេញពីមស្ជីដចេញពីភូមិទៅសាឡាត់រយ៉ានៅទីវាលនោះគឺបង្ហាញថាកន្លែងនោះគឺជាកន្លែងដែលល្អប្រសើរជាងនៅក្នុងការសាឡាត់រយ៉ាប៉ុន្តែមានអលមាមួយចំនួនក៏ថាការសាឡាត់នៅមស្ជីដគឺល្អប្រសើរជាងប៉ុន្តែបើសិនជាយើងពិនិត្យមើលដល់លើបញ្ហានេះការសាឡាត់រយ៉ាទីកន្លែងដែលល្អប្រសើរបំផុតគឺនៅទីវាលជាលក្ខណៈវរជាម៉ាហើយប្រសិនបើការសាឡាត់រយៈនោះត្រូវគេប្រតិបត្តិនៅមស្ជីដក៏មិនបញ្ហានោះដែរនៅក្នុងឆ្នាំនេះដោយសារយើងមានជំងឺរាតត្បាតគឺជំងឺ COVID-19 ដែលរារាំងយើងអំពីការជួបជុំអំពីការ
ប្រមូលផ្ដុំនៅតាមទីវាលឬតាមមស្ជិតដើម្បីប្រតិបត្តិសាឡាត់រយ៉ានេះយើងជាអ្នកអ៊ីស្លាមអាចប្រតិបត្តិនៅតាមផ្ទះរៀងៗខ្លួនតាមការណែនាំរបស់ថ្នាក់ដឹកនាំរបស់យើងគឺមិនបញ្ហានោះទេមានន័យថាសាឡាត់រយ៉ានៅក្នុងឆ្នាំនេះយើងជាអ្នកអ៊ីស្លាមអាចប្រតិបត្តិនៅតាមផ្ទះរៀងៗខ្លួនឬអ្នកខ្លះក៏អាចធ្វើជាលក្ខណៈជាមាជាមួយនឹងគ្រួសាររបស់គាត់នៅក្នុងផ្ទះរៀងៗខ្លួនគឺមិនបញ្ហានោះទេដើម្បីចូលរួមទប់ស្កាត់ការរីត្បាតនៃជំងឺ COVID-19 តាមការណែនាំរបស់ថ្នាក់ដឹកនាំនិងតាមការណែនាំក៏ដូចជាការណែនាំរបស់ក្រសួងសុខាភិបាលមានបញ្ហាមួយទៀតពាក់ព័ន្ធនឹងការសាឡាត់រយ៉ាគឺពេលវេលានៃការសាឡាត់រយ៉ាសួរថាតើសាឡាត់រយ៉ាគេអាចប្រតិបត្តិបានចាប់ផ្ដើមពីពេលណាទៅសាឡាត់រយ៉ាអាចប្រតិបត្តិបានចាប់តាំងពីពេលថ្ងៃរះខ្ពស់មួយថ្នោលមានន័យថាក្រោយពេលថ្ងៃរះប្រមាណ15នាទីរហូតដល់ថ្ងៃត្រង់ហើយដូច្នេះនៅចន្លោះនោះអ្នកអ៊ីស្លាមក៏អាចប្រតិបត្តិសាឡាត់រយ៉ានៅក្នុងពេលណាមួយក៏មិនបញ្ហានោះដែរនៅក្នុងពេលណាមួយក៏មិនបញ្ហានោះដែរប៉ុន្តែសុន្និតសម្រាប់រយ៉ាហ្វីត្រាអ្នកអ៊ីស្លាមគួរពន្យាពេលសាឡាត់រយ៉ាបន្តិចគួរពន្យាពេលសាឡាត់រយ៉ាបន្តិចដើម្បីយកពេលវេលាទៅសកាត់ហ្វីត្រានៅពេលព្រឹកព្រោះការសកាត់ហ្វីត្រានៅពេលព្រឹកថ្ងៃរយ៉ាគឺជាពេលវេលាដែលអ្វដល់ដែលអប្រសើរបំផុតដល់ហើយជាពួរសាឡាត់រយ៉ាជីអ្នកអ៊ីស្លាមគួរសាឡាត់អវ៉ាល់វ៉ាទូដើម្បីយកពេលវេលាសម្រាប់កុរបានយកពេលវេលាគ្រប់គ្រាន់ដើម្បីសម្រាប់កុរបានចាយដល់អ្នកក្រីក្រហើយនិងអ្នកអ៊ីស្លាមហើយដូច្នេះពេលវេលារបស់វាគឺដូចគ្នាប៉ុន្តែគ្រាន់តែជាការល្អប្រសើរដែលអ្នកអ៊ីស្លាមចេះបែងចែកនៅក្នុងសាឡាត់ហ្វីត្រាគឺគាត់អាចពន្យាបន្តិចបន្តួចដើម្បីទុកពេលវេលាគ្រប់គ្រាន់សម្រាប់សកាត់ហ្វីត្រានិងពេលរយ៉ាជីគាត់គួរសាឡាត់អវ៉ាល់វ៉ាទូដើម្បីទុកពេលវេលាគ្រប់គ្រាន់ក្នុងការសម្រាប់កុរបានជិតខ្លួនដែលជាមួយអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាតើការសាឡាត់រយ៉ាមានការបាំងហើយនឹងកោះម៉ាត់ឬអត់ពេលប៉ុណ្ណោះបញ្ហានេះគឺមានរីវ៉ាយ៉ាតពីអាប់ដុលឡាហ៊ីប៊ីនអាប់បាសរ៉ាឌីយ៉ាឡោអានហូម៉ាហើយនឹងជាប៊ីររ៉ាឌីយ៉ាឡោអានហូថាលំយាគុនយូអ៊ាឌិនយោមអ៊ុលហ្វិតវ៉ាឡាយោមអ៊ុលអដហាមានន័យថាគេមិនធ្លាប់អាដាននោះទេនៅថ្ងៃរយ៉ាហ្វីត្រាដូចគ្នាដែរនៅថ្ងៃរយ៉ាហជីយោងតាមសេចក្តីរាយការណ៍របស់សាហាបទាំងពីរនាក់នេះបញ្ជាក់ប្រាប់ថានៅសម័យរ៉ូសូលឡាសឡាឡៃសាឡាមមានការបាំងនោះទេដើម្បីសាឡាត់រយ៉ាហើយក៏មិនមានការកោះម៉ាត់ដែរហើយជាបៀរប៊ីនសាមារ៉ាក៏បានមានប្រសាសន៍ថាសល្លៃទូម៉ារ៉ាស៊ូលឡាហ៊ីសាឡាឡោអាឡៃវ៉ាសាឡាមអ៊ីដៃនហ្គៃរ៉មរ៉ាវ៉ាឡាមរ៉ាតៃនប៊ីហ្គៃរ៉ីអាហ្សានវ៉ាឡាអ៊ីកាមាមានន័យថាខ្ញុំបានសាឡាត់ជាមួយរ៉ូសូលឡាសឡាឡៃសាឡាមមិនមែនមួយដងពីរដងនោះទេហើយគ្មានការបាំងនឹងការកោះម៉ាត់នោះទេនេះជាហេតុសហដារីកាដោយមូស្លីមយោងតាមហាឌីសនេះបញ្ជាក់ប្រាប់ថាការសាឡាត់រយ៉ាគឺមិនមានការបាំងនឹងការកោះម៉ាត់នោះទេហើយក៏មិនមានការប្រកាសថាអស់សាឡាទូយ៉ាមីអះដោយសាឡាទៅពេលចន្ទគ្រីសឬសុគ្រីសនោះដែរហើយក៏មិនមានទៀមទាប៊ីឡាដើម្បីសាឡាវ៉ាត់លើនប៊ីមុនចាប់ដើមការសាឡាទឬខុតបានោះដែរឬខុតបានោះដែរតាមសុនណាសាឡាត់រយ៉ាគឺត្រូវប្រតិបត្តិមុនខុតបាខុសពីសាឡាត់ជុំអ៊ាត់ដែលយើងជាអ្នកអ៊ីស្លាមប្រតិបត្តិវានៅក្រោយពេលដែលខុតបាត្រូវបានបញ្ចប់ប៉ុន្តែសាឡាត់រយ៉ានេះគឺត្រូវប្រតិបត្តិវាមុនខុតបាហើយនេះជាបញ្ហាដែលឯកភាពរវាងអ៊ុលម៉ាអ៊ីស្លាមអ៊ីប្នុកូដាមាក៏បានជាប្រាប់ថានេះជាបញ្ហាដែលឯកភាពគ្នារវាងអ៊ុលម៉ាអ៊ីស្លាមអ៊ីប្នុលមុនធីរក៏បានជាប្រាប់ថាបកតសបតាអានរ៉ាស៊ូលីឡាហ៍សល្លឡោះអាឡៃហ៊ីសាឡាមأنه بدأ بالصلاة قبل الخطبة في يوم العيد وكذلك فعل الخلفاء الراشدون المهديون وعليه أعوام علماء أهل الأمصار
មានន័យថាមានផុសតាងដែលបញ្ជាក់ប្រាប់ថារ៉ាស៊ូលឡោះសល្លោះអាឡៃហ៊ីសាឡាមគឺបានចាប់ផ្ដើមសឡាតរយ៉ានេះមុនខុតបានៅថ្ងៃរយ៉ាដូចគ្នាដែរខុលាហ្វារ៉ាស៊ីឌូនក៏បានសឡាតរយ៉ានេះមុនខុតបាដែរហើយមាគីនេះគឺត្រូវបានអនុវត្តដោយអ៊ុលម៉ាអ៊ីស្លាមនៅគ្រប់ទីកន្លែងទាំងអស់នៅគ្រប់ទីកន្លែងទាំងអស់អាប់ដុលឡាប៊ីនអាប់បាសរ៉ាឌីយ៉ាឡោះអានហ៊ូម៉ាក៏បានជាប្រាប់ថាសាហិតទូមារ៉ាស៊ូលីឡាហ៊ីសាឡឡោះអាឡៃហ៊ីសាឡាមវ៉ាប៊ីបាកាវ៉ាអ៊ុមាររ៉ូស្មានរ៉ាឌីយ៉ាឡោះអានហ៊ូម فكلهم كانوا يصلون قبل الخطبه من تاكشم بان من وقت مين تي موي رسول الله صلى الله عليه وسلم حين ابو بكر حين عمر حين عثمان رضي الله عنهم هاي بوكي تك اه كي بان صلاه ريا كي من خطبه هاي شنا كا صلاه ريا كي تري برتبات وي من خطبه داي كا ايكيب كني روين علماء الاسلام هاي وي تي تمو دا رسول الله صلى الله عليه وسلم حين خلفاء ربا رسول الله صلى الله عليه وسلم គឺតែងអនុវត្តជាប្រចាំឆ្នាំនៅក្នុងសាឡាតរយ៉ាគឺមានតកបៀរដែលមានលក្ខណៈខុសប្លែកបន្តិចពីសាឡាតផ្សេងៗទៀតការសាឡាតរយ៉ាគឺមានតកបៀរនៅក្នុងរកាទី1ចំនួន7ដងហើយរកាទី2គឺមានតកបៀរចំនួន5ដងសេខុលអ៊ីស្លាមអ៊ីប៊ីនតៃមៀក៏បានមានប្រសាសន៍ថាវត្តហ្វកាតិលអ៊ុមម៉ះអាឡាអានសាឡាតអ៊ុលអ៊ីដមខសូសាតុនប៊ីតកបៀរហ្សាអ៊ីដមានន័យថាអ៊ុម៉ាត់សាឡាតបានឯកភាពគ្នាថាសាឡាតរយ៉ាគឺជាសាឡាតដែលមានលក្ខណៈពិសេសដោយការតកបៀរហើយចំនួនតកបៀរនោះគឺនៅក្នុងរកាទី1មាន7ដងក្រៅពីតកបៀររពោះហើយនៅរកាទី2គឺមាន5ដងក្រៅពីតកបៀរនៅពេលដែលគាត់ងើបដែលយោងតាមហាឌីសអាមរ៍ប៊ីនស៊ូអៃពីឪពុករបស់គាត់ពីតារបស់គាត់ថាអានណ្នាប៊ីយ៉ាសាឡឡោះអាឡៃហ៊ីសាឡាមកបរ៉ាសិនតៃអាសរ៉ាតតកបៀរ7 في الاولى و5 في الاخرى رواه امام احمد رواه الامام احمد وابن ماجه من اتى النبي صلى الله عليه وسلم بان تكبير في خلال صلاه الريا جنون 12 تكبير 7 تكبير في خلال ركعه تي 1 و 5 تكبير في خلال ركعه تي 2 حديث هنا كصلاه الريا كي مين جنون 2 ركعات هاي ركعه تي 1 بعد تكبيره الاحرام من صوت دعاء افتتاح هاي គឺមាន7តកបៀរបន្តបន្តគ្នាហើយក្រោយមកទៅសូត្រអល់ហ្វាទីហាដែលឡាយរកាទី2ក្រោយពេលងើបឈរត្រង់ខ្លួនហើយគឺអ្នកសាឡាតគួរតកបៀរចំនួន5ដងក្រោយមកទៅសូត្រហ្វាទីហាក្រោយមកទៅសូត្រហ្វាទីហាហើយរៀងរាល់ពេលតកបៀរនៅក្នុងសាឡាតរយ៉ានេះគឺអ្នកសាឡាតគួរលើកដៃរៀងរាល់ពេលតកបៀរម្ដងគឺលើកដៃម្ដងដែលយោងតាមហាឌីសវ៉ាអ៊ីលប៊ីនហ៊ូជរថាأنه صلى الله عليه وسلم كان يرفع يديه مع التكبير من إتها نبي صلى الله عليه وسلم تاين لك داير بقات يموي نن تكبير هذا الشيء نقبل داير تكبير مدام كي تاين لك داير مدام رهو دار كروب جمنون بربي دام نكنون ركعات يموي نن برام دام نكنون ركعات يبي جبوكا ذكير ركا صوت نوي چلوه تكبير سوطة تاين صلاة رجاء قد تاين صوت أوي نوي چلوه តកបៀរទាំង7នៅក្នុងរកអាទី1និងតកបៀរទាំង5នៅក្នុងរកអាទី2នោះចំពោះបញ្ហានេះมันមានផុសតាងត្រឹមទៅណាវិញនប៊ីយើងមហាម៉ាសាឡឡោះអាឡៃហ៊ីសាឡាមដែលកំណត់ការវិគិតណាមួយឬឌូអាណាមួយឬការសូត្រអ្វីមួយនៅចន្លោះតកបៀរនោះទេប៉ុន្តែមានហាឌីសមួយវិអុកបាប៊ីនអាមីរដែលគាត់បានសួរអាប់ដុលឡាប៊ីនមសូរ៉ាឌីយ៉ាឡោះអានហ៊ូពីអ្វីដែលគាត់សូត្រនៅក្រោយពេលតកបៀរនៅក្នុងសាឡាតរយ៉ាអដឡាប៊ីនមសូរក៏បានឆ្លើយថាយ៉ាហ្មាឌុលឡោះ
ويثني عليه ويصلي على النبي صلى الله عليه وسلم ដល់ពីមកសូមក៏បានឆ្លើយថានៅក្នុងចន្លោះតកបៀននោះគាត់គួរសរសើរជាមួយអឡោះសូមរើគាត់គួរថ្លែងអំណរគុណជាមួយអឡោះសូមរើសរសើរជាមួយអឡោះសូមរើនិងសាឡាវ៉ាត់ជាមួយនប៊ីយូមូហាម៉ាត់សល្លោះអាឡៃហ៊ីសឡាមហើយដូច្នេះអ្នកសាឡាររយៈអាចសូមថាសុបហានអឡោះវ៉ាល់ហាំឌូលីឡាវ៉ាឡាអ៊ីឡាហ៊ីឡឡោះអឡោះអក្បាមិនបញ្ហានោះទេហើយប្រសិនមកក៏សូមថាអឡោះអក្បាកាប៊ីរ៉ាវ៉ាល់ហាំឌូលីឡាហ៊ីកាធីរ៉ាសុបហានអឡោះបុករតាវ៉ាស៊ីឡាវ៉ាសល្លោះអាឡាមូហាម៉ាត់អ៊ីននប៊ីវ៉ាអាលីហ៊ីوسلم تسليما كثيرا كوكني بنيهاتا هاي برسال مقصوتا الحمد لله رب العالمين الرحمن الرحيم نجلا تكبيرنو كومن بنيهانا برو بيو كو تيكا سوسا تجمو الله سبحانه وتعالى جنن جلا تكبير ني سمكان كي كو سوت اوي دا بيجا بيكا سوسا تجمو الله سولا نن كا صلوات تجمو نبي محمد صلى الله عليه وسلم هاي برسن با كو من سوت اوي تن اه កកាសឡាតរបស់កសះដែរព្រោះការតកបៀត7ដងនៅក្នុងរកាទី1និង5ដងនៅក្នុងរកាទី2នេះជាប្រការសុណិតហើយការសូត្រនៅចន្លោះតកបៀតនោះក៏មិនវាយបដែរជាប្រការសុណិតដែរប្រសិនបើបុគ្គលម្នាក់គាត់បោះបង់ចោលការសូត្រនៅចន្លោះតកបៀតដោយចេតនាឬបោះបង់ចោលតកបៀត7ដងនេះដោយចេតនាក៏សឡាតរយៈរបស់កសះដែរប៉ុន្តែក្រំតែគាត់បានធ្វើនៅទង្វើមួយដែលខុសពីសុណិតនិងខ្វះបះឡាសម្រាប់ខ្លួនឯងប្រសិនបើបុគ្គលម្នាក់ទៅសាឡាអតនហើយអ៊ីម៉ាំបានតកបៀរចាល់គាត់ពី3តកបៀរឧទាហរណ៍តើគាត់ទៅគឺត្រូវតកបៀរឲ្យគ្រប់7ដងនៅរកាទី1ឬក៏តកបៀរជាមួយអ៊ីម៉ាំបញ្ហានេះគឺគាត់តកបៀរតាមម៉ាំទៅគ្រប់គ្រាន់ហើយមិនចាំបាច់សងតកបៀរដល់គាត់ទៅបន្តនោះទេមានបញ្ហាមួយទៀតដែលគួរបញ្ជាក់ផងដែរនៅក្នុងការសាឡារយៈគឺសួរថាតើត្រូវសូត្រអ្វីអ្នកសាឡាត្រូវសូត្រអ្វីឬអ៊ីម៉ាំត្រូវសូត្រអ្វីនៅក្រោយពេលហ្វាទីហាចំពោះបញ្ហានេះគឺមានបទតាមពីរ៉ូស្លោះសល្លោះអាឡៃហ៊ីសឡាមបញ្ជាក់ប្រាប់ថាអ៊ីម៉ាំនៅថ្ងៃរយៈឬបុគ្គលម្នាក់ដែលកោះសាឡារយៈម្នាក់ឯងគាត់អាចសូត្រសូរ៉ាកោនៅក្នុងរកាទី1ហើយសូរ៉ាអល់កមរនៅរកាទី2មានន័យថាប្រកាសសុណិតប្រកាសចេះប្រសិនបើគាត់ចាំគាត់គួរសូត្រសូរ៉ាកោនៅរកាទី1ហើយនឹងសរៈអកមរនៅរកាទី2ឬក៏អាចសូសរៈអលអឡានៅរកាទី1ហើយនឹងសរៈអលហ្គាស៊ីយ៉ានៅរកាទី2បន្តែប្រសិនបើគាត់អត់ចាំទេគាត់អាចសូសរៈផ្សេងផ្សេងទៀតក្រោយពីហ្វាទីហានោះក៏មិនបញ្ហាដែរបន្តែប្រសិនបើថ្ងៃរយៈនោះជាថ្ងៃដែលត្រូវនៅថ្ងៃជុំអាត់ជាការប្រសើរប្រសិនមកគាត់សូសរៈទាំង4នេះនៅក្នុងសាឡារយៈនៅថ្ងៃជុំអាត់មានន័យថា2កោសោសរោះកោហើយនឹងសរោះកំបត់នៅក្នុងសាឡារយៈឧទាហរណ៍ហើយនឹងសរោះអលអាឡានឹងសរោះអលហ្គាស៊ីយ៉ាក៏អាចទៅវិសោតនៅក្នុងសាឡាជីបាតវិជាការអបសាមានន័យថាគាត់បានអនុវត្តតាមសុណះនប៊ីទាំងអស់ប្រសិនបើបុគ្គលម្នាក់ឬភូមិមួយគាត់មិនមានដំណឹងពីថ្ងៃរយៈទេហើយគាត់បួសនៅថ្ងៃ30ខែរ៉ាម៉ាឡននឹងក្រោយមកគាត់ទទួលដំណឹងមានសាស័យបញ្ជាក់ប្រាប់គាត់ថាថ្ងៃនោះជាថ្ងៃរយៈតើគាត់ត្រូវធ្វើយ៉ាងម៉េចគាត់ត្រូវស្រាយបួសប្រសិនបើគាត់ដឹងក្រោយពេលថ្ងៃត្រង់ហើយថ្ងៃរយៈគឺចាំសាឡាតនៅថ្ងៃបន្ទាប់ដោយដារ៉ូស្លោះសាឡាឡោះអាឡៃហ៊ីសឡាមធ្លាប់បានធ្វើសាវ៉ាត់ម្នាក់បានមានប្រសាសន៍ថាគុំម៉ាអាឡៃណាហ៊ីឡាលុសាវ៉ាលហ្វអស្បាហ្នាស៊ីយ៉ាមមានន័យថានៅចំណុចរ៉ូស្លោះសាឡាឡោះអាឡៃហ៊ីសឡាមពពកបានបាំងចំណិតខែសាវ៉ាលជួយពួកយើងមើលមិនឃើញហើយដូច្នេះពេលព្រឹកនៅថ្ងៃ30ខែរ៉ាម៉ាដានពួកយើងបួសហើយអរ៉ាហ្វុនហ្វីអាខេរិននាហារហ្វសៃឌូអានហុំរ៉ោអលហ៊ីឡាលប៊ីលអាំសក្រោយមកមានអ្នកដំណើរមកក្រុមបានធ្វើដំណើរមកដល់នៅពេលអាខេរនៃថ្ងៃហ
ហើយពួកគាត់បានធ្វើសាក្សីថាពួកគាត់បានឃើញចំណិតខែនៃខែសាវើកាលពីល្ងាចមិញហើយអមរណ نبي صلى الله عليه وسلم អាយុធីរយោមហុំអាយុខរយូវដនរីឌីមពេលនោះ نبي صلى الله عليه وسلم បានប្រើសាបាតអ៊ីស្រាអែលឲ្យពួកគាត់ចេញទៅសាឡាតនៅថ្ងៃបន្តពីថ្ងៃនោះនេះជាហេតុសាររីកាដោយអ៊ីម៉ាមអាហ្មាត់អាប៊ូដាវូដហើយនិងអណាសៃមានន័យថាកាលណាបុគ្គលម្នាក់គាត់មិនបានទទួលដំណឹងពីថ្ងៃរយៈទេក្រោយមកគាត់ដឹងគឺថ្ងៃត្រង់ហើយកាលនោះគឺគាត់សាឡាតរយៈគឺគាត់ត្រូវកត់សាឡាតរយៈនៅថ្ងៃបន្ទាប់នៅថ្ងៃបន្ទាប់ចំពោះអ្នកដែលទៅសាឡាតរយៈមិនទាន់ឧទាហរណ៍ពេលគាត់ទៅដល់ម៉ាមរូគូឬសយោតឬអង្គុយតាយ៉ាត់ហើយសួរថាតើគាត់ត្រូវសាឡាតរយៈធម្មតាឬក៏គាត់ត្រូវសាឡាតផ្សេងករណីនេះអ្នកដែលទៅមិនទាន់ឧទាហរណ៍ក៏ទៅម៉ាមរូគូម៉ាមសយោតឬម៉ាមនៅសូតាយ៉ាត់អាខៀននោះគាត់ត្រូវនៀតសាឡាតរយៈហើយពេលដែលអ៊ីម៉ាមអូសឡាមគាត់ក្រោកឈរសាឡាតរយៈធម្មតាចំនួន2រកាត់ប៉ុន្តែចំពោះអ្នកដែលទៅមិនទាន់អ៊ីម៉ាមអូសឡាមហើយសួរថាតើគាត់ត្រូវកដោគាត់ត្រូវសាឡាតរយៈនេះឬអត់បញ្ហានេះគឺមានការខ្លាប់រវាងអ៊ីម៉ាមអូសឡាមអ្នកខ្លះថាគាត់ត្រូវសាឡាត4រកាត់អ្នកខ្លះថាគាត់ត្រូវសាឡាត2រកាត់ដោយសាឡាតរយៈធម្មតាអ្នកខ្លះថាគាត់មានជំរើសចង់សាឡាតក៏បានមិនចង់សាឡាតក៏បានប៉ុន្តែទស្សនៈដែលរឿងមួយលើបញ្ហានេះគឺគាត់ត្រូវសាឡាតរយៈចំនួន2រកាត់ដោយសាឡាតរយៈធម្មតាដោយសាឡាតរយៈធម្មតាដែលយើងសេចក្តីរីកាមួយពីអណាសថាកានាអណាសអ៊ីដាហ្វាតហ៊ុលអ៊ីដមាលអ៊ីម៉ាមជាមាអាឡូហ្វសាឡាបីហ៊ីមមិទ្លសាឡាតអ៊ីម៉ាមហ្វិលអ៊ីដមានថាអណាសរ៉ាឌីយ៉ាឡោអានហូនៅពេលដែលគាត់សាឡាតរយៈមិនតនគាត់ទៅសាឡាតរយៈមិនតនជាមួយអ៊ីម៉ាមគាត់ប្រមូលផ្ដុំគ្រួសាររបស់គាត់ហើយគាត់សាឡាតធ្វើជាអ៊ីម៉ាមពួកគេដោយសាឡាតរយៈធម្មតាហើយដូច្នេះអ្នកដែលគាត់ទៅសាឡាតរយៈមិនតនជាមួយនឹងអ៊ីម៉ាមកាលនេះគាត់សាឡាតធម្មតាសាឡាតរយៈធម្មតាចំនួន2រកាត់ចំពោះអ្នកដំណើរសួរថាគាត់ត្រូវសាឡាតរយៈឬអត់អ្នកដំណើរប្រសិនបើគាត់ទៅសាឡាតរយៈជាមួយគេគឺសាធម្មតាប៉ុន្តែប្រសិនបើគាត់ថាប់នៅក្នុងក្រុមធ្វើដំណើរសួរថាតើគាត់គេជំរុញឲ្យគាត់សុណិតឲ្យគាត់សាឡាតរយៈឬអត់ទស្សនៈដែលត្រឹមត្រូវលើបញ្ហានេះគឺគេមិនសុណិតឲ្យគាត់មិនជំរុញឲ្យគាត់សាឡាតរយៈក្នុងក្រុមអ្នកធ្វើដំណើរនោះទេព្រោះថាសាឡាតរយៈគឺត្រូវបានជំរុញតែសម្រាប់អ្នកនៅក្នុងស្រុកភូមិនោះទេដូចជាសាឡាតជុំអាត់នោះដែរដូចជាសាឡាតជុំអាត់នោះដែរមានបញ្ហាមួយទៀតដែលយើងត្រូវស្វែងយល់ផងដែរកាលណាសាឡាតរយៈនេះត្រូវនៅថ្ងៃជុំអាត់សួរថាតើអ្នកអ៊ីស្លាមវ៉ាជិបឬក៏សាឡាតរយៈហើយនៅសាឡាតជុំអាត់ឬក៏កាលណាក៏សាឡាតរយៈហើយមិនចាំបាច់សាឡាតជុំអាត់ទៀតចំពោះបញ្ហានេះគឺមានប្រសាសន៍ពីរ៉ាស៊ូលឡោះសល្លឡោះអាឡៃសាឡាមយើងនឹងថាមិនសាអៃយូសលីហ្វាយូសលីមានន័យថាអ្នកដែលបានសាឡាតរយៈហើយក្រោយមកគាត់ចង់សាឡាតជុំអាត់ទៀតជួយឲ្យគាត់សាឡាតចុះដែលឡាយអ្នកដែលមិនចង់សាឡាតជុំអាត់ទេគឺគាត់មិនចាំបាច់សាឡាតក៏បានដែរប៉ុន្តែគាត់ត្រូវសាឡាតលូហូតធម្មតាហើយហាឌីសមួយទៀតរ៉ាស៊ូលឡោះសល្លឡោះអាឡៃសាឡាមបានប្រសាសន៍ថាកូនស្តាមាហ្វីយោមីគុំហាដាអ៊ីដានមានថាពិតប្រាកដពួកអ្នកបានជួបនៅក្នុងថ្ងៃនេះគឺរយៈ2តែម្ដងមានន័យថាថ្ងៃរយៈត្រូវនៅថ្ងៃជុំអាតតែម្ដងហ្វាមិនសាអជ្ជាហូមិនដល់ជុំអាវ៉ិនណាមូជមីអូនហើយបកលណាដែលគាត់ចង់គាត់សាឡាតរយៈហើយគឺរួចខ្លួនហើយពីហ្វារឌូជុំអាតមានថាគាត់អាចសាឡាតទៅហូតធម្មតាគាត់អាចសាឡាតទៅហូតធម្មតាយោងតាមហាឌីសនេះថ្ងៃរយៈប្រសិនបើវាត្រូវនឹងថ្ងៃជុំអាតកាលណាបុគ្គលអ៊ីស្លាមគាត់បានសាឡាតរយៈជាលក្ខណៈជាម៉ាហើយគាត់
មិនវាជាអោសាឡាតជុំអាទិទេប៉ុន្តែគាត់វាជាត្រូវសាឡាតធម្មតាចំពោះអ្នកដែលចង់សាឡាតជុំអាទិគឺការសាឡាតរបស់គាត់សាមិនបញ្ញានោះទេប៉ុន្តែគ្រាន់តែមិនវាជានោះទេប៉ុន្តែនៅក្នុងបញ្ហានេះគួររំលឹកផងដែរនៅក្នុងបញ្ហានេះប្រសិនបើនៅក្នុងសភូមិទោះជាក្រៅពេលដែលប្រតិបត្តិសាឡាតរយៈហើយក៏ដោយទោះជាវាត្រូវថ្ងៃជុំអាទិក៏ដោយគឺគួរធ្វើជុំអាទិព្រោះថាមានអ្នកខ្លះខ្លាចក្រាញមានអ្នកខ្លះតែគាត់មកសាឡាតរយៈអតនឬក៏អ្នកខ្លះមានអវរមិនអាចសាឡាតរយៈអតនគាត់វាយកត្រូវសាឡាតជុំអាទិធម្មតាបញ្ហាមួយទៀតគឺពាក់ព័ន្ធនឹងខុតបះរយៈខុតបះរយៈនេះគេនឹងសូត្រវាបន្ទាប់ពីសាឡាតរយៈរួចប៉ុន្តែការចូលរួមស្ដាប់ខុតបះរយៈនេះមិនមែនជាប្រការវាយកនោះទេជាប្រការសុណិតមានន័យថាបុគ្គលណាដែលគាត់បានសាឡាតរយៈហើយគាត់អាចស្ដាប់ខុតបះក៏បានមិនស្ដាប់ក៏បានប៉ុន្តែការស្ដាប់វាជាការល្អប្រសើរសម្រាប់គាត់នេះកាលណាសាឡាតរយៈត្រូវបានគេសាឡាតនៅតាមមស្ជិតឬនៅតាមទីវាលជាលក្ខណៈជាម៉ាដល់ហើយកាលណាសាឡាតរយៈត្រូវបានគេសាឡាតនៅតាមផ្ទះរៀងរៀងខ្លួនដូចនៅក្នុងឆ្នាំនេះដែលយើងជួបប្រទះនៅការរីត្បាតនៃជំងឺហើយយើងត្រូវសាឡាតរយៈនៅតាមផ្ទះរៀងរៀងខ្លួននេះការសូត្រខុតបះនៅតាមផ្ទះនោះគឺមិនវាយប់នោះទេហើយគេក៏មិនទៀមទាឲ្យយើងសូត្រខុតបះដែរមានន័យថាកាលណាសាឡាតរយៈត្រូវគេប្រតិបត្តិនៅតាមផ្ទះគឺមិនចាំបាច់សូត្រខុតបះនោះទេមិនចាំបាច់សូត្រខុតបះនោះទេខុសតាមដែលបញ្ជាក់ប្រាប់ថាការអង្គុយស្ដាប់ខុតបះនេះមិនមែនវាយប់នោះគឺប្រសាសន៍របស់រ៉ាសូលសល្លឡោះអាឡៃហ្សាឡាមក្រោយពេលដែលសាឡាតរយៈចប់ពេលមួយលោកបានមានប្រសាសន៍ថាអ៊ីនណាណខ្ទុបមានន័យថាពិតប្រាកដខ្ញុំនឹងសូត្រខុតបះ فمن احب اي يجلس للخطبه فليجلس ហើយបុគ្គលណាដែលគាត់ចង់អង្គុយស្ដាប់ខុតបះចូលឲ្យគាត់អង្គុយស្ដាប់ចូល ومن احب اي يذهب فليذهب ហើយបុគ្គលណាដែលគាត់ចង់ចេញទៅមិនស្ដាប់ខុតបះចូលឲ្យគាត់ទៅចូលប៉ុន្តែការអង្គុយស្ដាប់ខុតបះគឺជាប្រការល្អប្រសើរសម្រាប់គាត់ព្រោះគាត់អាចស្ដាប់ដំបូន្មានផ្សេងៗពីខតីបហើយគាត់អាចទទួលបានការដូអាផ្សេងៗរបស់ខតីបដែលគេនឹងសូត្រដែលគេនឹងសុំនៅក្នុងខុតបះនោះចំពោះខុតបះរយៈសួរថាតើមាន2ដោយខុតបះជុំអាទឬមានតែមួយដងនេះជាបញ្ហាខីឡាហ្វរវៀងអ៊ុលម៉ាអ៊ីស្លាមអ៊ុលម៉ាហ្វកាជាច្រើនក៏យល់ឃើញថាខុតបះរយៈគឺមាន2ដងដោយខុតបះជុំអាទប៉ុន្តែមានអ៊ុលម៉ាមួយចំនួនទៀតក៏យល់ឃើញថាខុតបះរយៈនេះគឺមានតែមួយដងប៉ុណ្ណោះអ្នកដែលយល់ឃើញថាខុតបះរយៈមានចំនួន2ដងនោះគឺសម្បាលឺហាឌីសយ៉ាប៊ីររ៉ាឌីយ៉ាឡោះអានហូដែលក៏បានមានប្រសាសន៍ថាخرج رسول الله صلى الله عليه وسلم يوم الفطر ويوم الاضحى فخطب قائما ثم قعد قاعده ثم قام من ثا النبي صلى الله عليه وسلم បានចេញនៅថ្ងៃរយៈហ្វីត្រានៅថ្ងៃរយៈហជីហើយគាត់បានសូត្រខុតបាដោយក្រោកឈរក្រោមគាត់អង្គុយបន្តិចហើយក្រោមក្រោកឈរសូត្រខុតបាជាលើកទី2បន្តហាឌីសនេះជាហាឌីសដូអៃហ៍ហើយដូច្នេះបន្តដល់រឿងមួយនោះគឺបញ្ជាក់ប្រាប់ថាការសូត្រខុតបានៅថ្ងៃរយៈគឺមានតែមួយដងប៉ុណ្ណោះដែលយោងតាមហាឌីសយ៉ាប៊ីរតែគាត់បានមានប្រសាសន៍ដែរថាកាលណាប៊ីសាឡឡោះអាឡៃហ្សាឡាមយោមអលហ្វត្រីមានថានប៊ីបានក្រោកឈរនៅថ្ងៃរយៈហ្វីត្រាហ្វសលឡាហើយគាត់បានសាឡាតហ្វបដាប៊ីសាឡាគាត់បានចាប់ដំណើរការសាឡាតទុំមកខតបក្រោយមកគាត់សូត្រខុតបាហើយឡមហ្វារ៉ាហ្នាហ្សលក្រោយពីសូត្រចប់លោកចុះមកហ្វអ៊ិតនិសាលោកបានទទួលស្ត្រីហ្វតការហ៊ុនហើយលោកបានរំលឹកស្ត្រីផ្ដល់របស់មានផ្សេងៗដល់ស្ត្រីវ៉ាហ៊ូយតវកអ៊ូអាឡាយាឌីប៊ីឡាលគណៈពេលនោះលោកអាយទៅលើដៃរបស់ Bilal ហើយនេះជា Hadith Sahih al-Rikada al-Bukhari ហើយឆ្នៃយោងតាម Hadith Sahih របស់មំការសូត្រខុតបះនៅថ្ងៃរយៈគឺមានតែម្ដងទេប៉ុន្តែការសូត្រពីរដងនោះគឺផ្អែកលើ Hadith Da'if ប៉ុណ្ណោះ
ចំពោះខុតបារយៈសុថាតាគួរចាប់ផ្ដើមដោយការសរសើរជាមួយអល់ឡោះស៊ុបហានាតាឡាដូចធម្មតាឬគួរចាប់ផ្ដើមដោយការតាក់បៀរមានអ៊ុលាម៉ាជាច្រើនក៏យល់ឃើញថាខុតបារយៈគឺគួរចាប់ផ្ដើមដោយការតាក់បៀរហើយការតាក់បៀរនោះគឺមានចំនួន9ដងនៅក្នុងខុតបាទី1និង7ដងនៅក្នុងខុតបាទី2 Sheikh al-Islam Ibn Taymiyyah ក៏បានមានប្រសាសន៍ថាLam yankul ahadun 'ala an-nabi sallallahu alayhi wa sallam annahu iftataha khutbatahu bighayri al-hamd la khutbat 'eid wa la khutbat istisqa wa la ghayra dhalik Sheikh al-Islam Ibn Taymiyyah ក៏បានជាប្រាប់ថាគ្មាននរណាម្នាក់រៀបការពី Nabi Muhammad sallallahu alayhi wa sallam ថាគាត់ចាប់ដើមខុតបាក្រៅពីការសរសើរជាមួយ Allah subhanahu wa ta'ala មិនថាខុតបានោះជាខុតបារយៈឬខុតបាអ៊ីស្សកាឬខុតបាផ្សេងៗទៀតនោះទេហើយដូច្នេះទស្សនៈដែលត្រឹមត្រូវនឹងរឿងមមលើបញ្ហានេះការចាប់ដើមខុតបាគឺគួរចាប់ដើមដោយការសរសើរជាមួយ Allah subhanahu wa ta'ala គឺ Alhamdulillah មិនថាខុតបានោះជាខុតបារយៈឬខុតបាជំអាត់និងខុតបាផ្សេងៗទៀតនោះទេចំពោះប្រធានបទដែលត្រូវសូត្រនៅក្នុងខុតបារយៈទាំងពីរប្រសិនបើរយៈនេះជារយៈហ្វិត្រាអូឡមាហ្វិកោះជាច្រើនគាត់បានជំរុញឲ្យសូត្រប្រធានបទពាក់ព័ន្ធនឹងសកាត់ហ្វិត្រាផលបុណ្យនៃសកាត់ហ្វិត្រាបរិមាណដែលត្រូវបរិច្ចាគពេលវេលានិងប្រភេទនៃអាហារដែលត្រូវបរិច្ចាគផ្សេងៗមានន័យថាប្រធានបទទូទៅពាក់ព័ន្ធនឹងសកាត់ហ្វិត្រាហើយប្រសិនបើខុតបានោះជាខុតបាសម្រាប់រយៈជីវិញគឺគួររំលឹកពីបញ្ហាពាក់ព័ន្ធនឹងកុរបានច្បាប់ផ្សេងៗពាក់ព័ន្ធនឹងកុរបានហើយនៅក្នុងខុតបាគួរមានដបមានមួយចំនួនសម្រាប់ស្ត្រីនៅក្នុងខុតបានោះនេះជាសេចក្តីសង្ខេបមួយចំនួនពាក់ព័ន្ធនឹងសាឡាត់រយ៉ាហើយនឹងហុកុមផ្សេងៗមួយចំនួនពាក់ព័ន្ធនឹងសាឡាត់រយ៉ាវ៉ាសាឡឡោះអាឡានាប៊ីណាមូហាំម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសាហ្បីអិជម៉ាអ៊ីន